ខ្ញុំមានទៀនរឿងតើយឺតមកសំខាន់ខាងណាលឿនតស៊ូរត់ឆ្នាំឲ្យសំបិទនុកប្រកខ្លួនចិត្តស្ទឿងឲ្យអ្នករត់ចំពោះជើងគេមិនចាប់រងព្រោះតែយើងនៅខ្សោយអង្គជុំតមូលមានអាញាចាប់បដៅយើងអន់គេ